បាទជាដំបូងសូមជម្រាបសួរលោកគ្រូនិងសួស្តីបងប្អូនទាំងអស់គ្នាពិសេសបងប្អូនដែលត្រៀមប្រឡងបាក់ឌុបបាទអញ្ចឹងថ្ងៃនេះលោកគ្រូមកកែលំហាត់វិញ្ញាសាបាទរូបវិទ្យាបាក់ឌុប2015អញ្ចឹងយើងបានកែរួចហើយទៅនឹងបាក់ឌុប2014បាទតែយើងមើលកំណែបាក់ឌុប2015ដងថៃយើងមើលថា2015ហ្នឹងគេចេញសំណួរហើយនឹងលំហាត់អីខ្លះបាទតាអញ្ចឹងរមាំងទី1អញ្ចឹងរមាំងទី1គេសួរយើងគេឲ្យយើងពោលទ្រឹស្ដីសន្តិនិស្មានបាទរមាំងទី2គេសួរថាដូចម្ដេចដែលរលករំរួតអញ្ចឹងគេឲ្យយើងឲ្យយកន័យរបស់រលករំរួតណាបាទតាអញ្ចឹងយើងមើលទ្រឹស្ដីសន្តិនិស្មានគេបាននិយាយប្រហែលចំណុច4 5ចំណុចទី1គេថាគេចាត់ទុកម៉ូលេគុលឧស្ម័នហ្នឹងជាចំណុចរូបធាតុអញ្ចឹងយើងដឹងហើយឧស្ម័នឬក៏បាទខ្យល់របស់យើងអុកស៊ីសែនឬហីដ្រូសែនហ្នឹងវាអត់មានសន្តានអត់មានអីច្បាស់លាស់ហើយយើងអាចចាត់ទុកយើងអាចមើលឃើញវានៅក្នុងទទេបានខ្យល់យើងដឹងថាវាលហើយ OK អញ្ចឹងយើងដឹងថារូបរាងវាមិនហ្នឹងបើអញ្ចឹងបានគេចាត់ទុកបាទខ្យល់ឬក៏ឧស្ម័នរបស់យើងជាចំណុចរូបធាតុអញ្ចឹងវាតែចំណុចរូបធាតុមួយម៉ាត់មានន័យថាយើងមានបាទមានម៉ាស់មានសម្ពាធមានសីតុណ្ហភាពយើងអាចសិក្សាបានអញ្ចឹងណាអញ្ចឹងដើម្បីគេចាត់ទុកម៉ូលេគុលឧស្ម័នជាចំណុចរូបធាតុដើម្បីស្រួលសិក្សាទី2ម៉ូលេគុលឧស្ម័នទាំងអស់ហ្នឹងមានចលនាអត់ជប់ឈរក្នុងស្រាប់ធ្នាប់អញ្ចឹងយើងដឹងហើយដូចខ្យល់ឬក៏ឧស្ម័នរបស់យើងហ្នឹងវាបាទមានចលនាអត់ជប់ឈរក្នុងស្រាប់ធ្នាប់ដោយសារវាផ្លាស់ទីទៅចេះផងទៅចុះផងបាទអញ្ចឹងដូចរូបនេះអញ្ចឹងយើងមើលវាផ្លាស់ទីចេះផងចេះផងអញ្ចឹងវាអញញ៉ៃពេញនឹងអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងយកធុងអីមួយដាក់វាផ្ទុកវាអញ្ចឹងទៅវាផ្លាស់ទីអត់បាញ់វាអត់ខ្វល់ទេអញ្ចឹងវាផ្លាស់ទីពេញនឹងអញ្ចឹងទៅទី3គេថាម៉ូលេគុលឧស្ម័នហ្នឹងមានអំពើបាទมันមានអំពើលើគ្នាទេវាលើកឡើងតែលក្ខណៈដូចគ្នាអញ្ចឹងវាអត់ដូចបន្ទាត់អគ្គិសនីអត់ដូចបាទអត់ដូចមេដែកទេបាទអត់ដូចមេដែកអត់ដូចបន្ទោអគ្គិសនីទេនៅពេលដែលមេដែកឬក៏បន្ទោអគ្គិសនីដាក់ក្បែរគ្នាវាមានអំពើលើគ្នាហើយតែម៉ូលេគុលឧស្ម័នវាអត់ចឹងទេម៉ូលេគុលឧស្ម័នអត់ចឹងទេលុះត្រាតែវាទៅគិតគ្នាវាមានអំពើលើគ្នាទូមកថាយើងដាក់កន្លែងនេះកន្លែងនេះមួយបាទកន្លែងនេះមួយចឹងទៅអញ្ចឹងអាហ្នឹងវាអត់មានអំពើលើគ្នាវាអាចទាញចូលចានចេញបានទេបាទទោះតែវាទៅគិតគ្នាទៅបានបាទវាមានអំពើលើគ្នាបាទអាហ្នឹងទី3ហើយទី4គេថារាល់ការតកិច្ចរបស់ម៉ូលេគុលឧស្ម័នហ្នឹងបាទជាចំណុចជាចំណុចខ្ទាតបាទតកិច្ចខ្ទាតមិនមកថាដោយសារតកិច្ចរបស់យើងវាចែកចេញជាពីរគឺតកិច្ចស្ទក់និងតកិច្ចខ្ទាតអញ្ចឹងតកិច្ចស្ទក់មិនតកិច្ចខ្ទាតមិនបាទអញ្ចឹងកន្លែងនេះគូសូមពន្យល់បន្តិចទៅតតកិច្ចអញ្ចឹងឧបមាថាយើងមានបាទជាងមួយទៅយើងគប់កូនបាល់ត្បូងជាងអញ្ចឹងនៅពេលកូនបាល់ទៅប៉ះនឹងជាងយើងឃើញកូនបាល់វាឡងមកវិញអញ្ចឹងអានឹងគេហៅថាតកិច្ចខ្ទាតងាយងាយណាទីមួយទៀតបើសិនជាករណីបាទយើងញ៉ាំស្ករកស៊ូគ្នាយើងដែលញ៉ាំស្ករកស៊ូឯងអញ្ចឹងនៅពេលយើងញ៉ាំស្ករកស៊ូហើយយើងសាប់យកស្ករកស៊ូដែលយើងញ៉ាំហើយហ្នឹងបាទយើងថាយើងយើងក្រិចតិចយើងលេងណាអញ្ចឹងយើងសាក់គប់ប៉ាំងទៅជាប់នឹងជាងហ្នឹងអញ្ចឹងនៅពេលដែលស្ករកស៊ូទៅដល់គប់ប៉ាំងជាប់នឹងជាងហ្នឹងអញ្ចឹងអាហ្នឹងគេហៅថាទឹកតិចហ្នឹងជាទឹកតិចស្ទក់បាទអញ្ចឹងមានថាវាអត់ឡងមកវិញទេអញ្ចឹងវាជាប់នៅហ្នឹងហ្នឹងគេហៅទឹកតិចស្ទក់អញ្ចឹងនៅក្នុងទឹកតិចមានពីរហ្នឹងបាទអញ្ចឹងយើងត្រូវដឹងណានៅពេលដែលម៉ូលេគុលឧស្ម័នវាផ្លាស់ទីទៅបុកគ្នាទៅប៉ះគ្នាអញ្ចឹងវាអត់មានទៅជាប់នៅហ្នឹងឯងវាអាចទៅបុកគ្នាប៉ាំងជាប់នៅគឺបុកប៉ាំងទៀតប៉ាំងទៀតមិនថាម៉ូលេគុលឧស្ម័នទៅប៉ះម៉ូលេគុលឧស្ម័នឬក៏ម៉ូលេគុលឧស្ម័នទៅប៉ះនឹងធុងដែលផ្ទុកវាទេគឺវាតែងតែខ្ទាតមកវិញចឹងឯងអញ្ចឹងគេថាបាទយើងគេថារាល់ការទៅរបស់ម៉ូលេគុលឧស្ម័នហ្នឹងជាខ្ទាតបាទត្រេមួយទៀតតកតងនឹងបាទគេថាតនមកក្រោយពេលតង្គិចម៉ូលេគុលឧស្ម័នហ្នឹងមានចលនាត្រង់ស្មើអញ្ចឹងវាធ្វើដំណើរឬក៏វាផ្លាស់ទីទៅហើយវាមានចលនាទៅប៉ះនឹងជាងប៉ាំងទៅវាឡងវិញអញ្ចឹងអាខណៈនៅពេលដែលក្រោយពេលវាផ្លាស់ទីទៅប៉ះនឹងជាងឧបមាថាវានេះវាផ្លាស់ទៅជាងទៅប៉ាំងអញ្ចឹងវាឡងវិញអញ្ចឹងអាសន្មត់ក្រោយពេលតង្គិចបាទសន្មត់ក្រោយពេលតង្គិចហ្នឹងគឺវាមានចលនាត្រង់ស្មើបាទមានចលនាត្រង់ស្មើ OK បាទមួយទៀតគឺថាតម្លៃថាមពលស៊ីនទិចមធ្យមនឹងអាស្រ័យនៅសីតុណ្ហភាពដាច់ខាតអញ្ចឹងដោយសារសីតុណ្ហភាពរបស់យើងនៅក្នុងមេរៀនរបស់យើងហ្នឹងគឺគេចាត់គេគិតជា Kelvin បាទគិតជាសីតុណ្ហភាពដាច់ខាតណាបាទអញ្ចឹងសីតុណ្ហភាពរបស់យើងមាន3មានសីតុណ្ហភាពបាទKelvin សីតុណ្ហភាពអង្សាសេបាទសីតុណ្ហភាពគិតជា Fahrenheit អាហ្នឹងគេហៅមានស្ថាននៃសីតុណ្ហភាពអញ្ចឹងមាន3ហ្នឹងប៉ុន្តែជាទូទៅនៅក្នុងមេរៀនរបស់យើងគឺគិតសីតុណ្ហភាពរបស់យើងគិតជា Kelvin បាទគិតជាសីតុណ្ហភាពដាច់ខាតបាទនេះខ្លះគិតជា Kelvin OK អញ្ចឹងបើសិនជាករណីយើងគេឲ្យមកអង្សាសេបាទគេឲ្យមកឧបមាថាសីតុណ្ហភាព T វាមកស្មើនឹង27អង្សាសេបាទនេះអាហ្នឹងជា T តូចបាទអញ្ចឹងយើងដើម្បីរក Kelvin នេះយើងគួរតែយកបាទអាលេខហ្នឹងបូកថែម2.3ទៀតមកបូក2.3ទៀតអញ្ចឹងមានថា T ធំយើងគិតជា Kelvin ស្មើនឹង T តូចបាទបូកជាមួយ2.3បាទអញ្ចឹងចេញមកគឺຂະຫນាតរបស់វាគិតជា Kelvin។ OK អញ្ចឹងអាស្ថានភាពហ្នឹងគឺគេថាស្ថានភាពដាច់ខាតហើយបាទអញ្ចឹងដោយសារថាមពលរបស់វាគឺអាស្រ័យស្ថានភាពដាច់ខាត។ OK អាស្រ័យស្ថានភាពដូចតែគ្នាដោយសារយើងបូកចំនួន T អាគាត់ថាយើងនិយាយឲ្យច្បាស់ហ្មងសារ KAV បាទវាស្មើនឹង3លើ2 KBT បាទ KBT អញ្ចឹងមិនថាវាអាស្រ័យនឹងអានេះបាទអាស្រ័យ T នេះបាទ។ OK អញ្ចឹងនៅពេលដែលយើងចប់សំណួរទី1សំណួរទី2យើងអាចឆ្លើយបានទេតើតងរលករំរួតអញ្ចឹងរលករំរួតគឺថារលករំរួតគឺជារលកដែលបានមកពីផលបូកអនុគមស៊ីនុយស្អ៊ីតបាទពីរឬច្រើនក្នុងមជ្ឈដ្ឋានតែមួយអញ្ចឹងនៅពេលដែលវាមានរលក2ដែលមានគេហៅថារលកស៊ីនុយស្អ៊ីត2ណាមកថា y អងស្មើ a sin omega t បូក phi អញ្ចឹងទៅពីអងទៅហើយ y 2ស្មើនឹង a sin បាទ omega t បូក phi 2អញ្ចឹងទៅអញ្ចឹងអាហ្នឹងគឺយើងអាចប្រើរលករំរូតបានហើយយើងបូកចូលគ្នាមកបាទតាមគោលការណ៍រំរូតណាបាទអញ្ចឹងគេថារលករំរូតគឺជារលកដែលបានមកពីផលបូកអនុគមស៊ីនុយស្អ៊ីត2ឬច្រើនក្នុងមជ្ឈដ្ឋានតែមួយអញ្ចឹងយើងបូករលកចូលគ្នាបាទបូកចូលគ្នាហើយយើងប្រើតាមគោលការណ៍រលករំរូត។ OK បាទសំណួរបន្ទាប់រមាំងបន្ទាប់ទៅតងលេខ3រមាំងទី3ចូលដល់លំហាត់អីអញ្ចឹងលំហាត់បាទរមាំងទី3គឺគេឲ្យយើងកណនីគេយើងអានសិនទៅហើយលំហាត់នៅក្នុងមេរៀនអីបាទអញ្ចឹងដើម្បីដោះស្រាយលំហាត់បានទោះតែយើងអានបាទខាងធានឲ្យច្បាស់ណាកុំឲ្យយើងខុសកន្លែងណាមួយបាទអញ្ចឹងអានមួយមួយមកអញ្ចឹងរមាំងទី3បាទគេថាគេឲ្យយើងចូលកណនីមាត្រនៃស្មានអាសូត2.8ក្រាមដែលផ្ទុកក្នុងធុងក្រោមសម្ពាធ1.0គុណ10សេគុណ5ប៉ាស្កាល់។ OK និងសីតុណ្ហភាព300 Kelvin គេឲ្យ air មកហើយនឹងម៉ាស់ម៉ូវា។ OK អញ្ចឹងយើងដឹងហើយគឺគេឲ្យយើងរកមៀតមៀតយើងតាមដោយ V បាទហើយនឹងមានម៉ាស់2.8ក្រាម m តូច។ OK បន្ទាប់មកគេមានសម្ពាធស្មើនឹង1.0គុណ10គុណ5ប៉ាស្កាល់នឹង P ណាហើយសីតុណ្ហភាពគិតជា Kelvin T ធំហ្នឹងទៅបាទអញ្ចឹងគេឲ្យ air ហើយគេឲ្យម៉ូតមកម៉ូតតាមវា M ធំអានេះ air នេះគឺចំនួន T ទេព្រោះគេឲ្យយើងត្រូវចាំនេះហ្នឹងអញ្ចឹងកុំឲ្យខាតពេលយូរតោះយើងមកមើលដំណោះស្រាយរបស់គ្នាអញ្ចឹងរមាំងទី3រមាំងទី3គេឲ្យយើងកណនីបាទកណនីមៀតនៃឧស្ម័នបាទកណនីមៀតនៃឧស្ម័នបាទមៀតនៃឧស្ម័នអញ្ចឹងយើងដឹងហើយមៀតនៃឧស្ម័នគឺយើងតាមដោយ V បាទអញ្ចឹងតាមគេហ្នឹងក្នុងមេរៀនទី1ទេគឺយើងតាមសមីការបាទតាមសមីការឧស្ម័នបរិសុទ្ធបាទសមីការឧស្ម័នបរិសុទ្ធឬក៏ហៅសមីការភាពនៃឧស្ម័នក៏បានដែរសមីការឧស្ម័នបរិសុទ្ធគឺបាទ PV ស្មើនឹង N បាទ RT PV ស្មើនឹង RT ប៉ុន្តែយើងអត់មានម៉ូលទេប៉ុន្តែយើងដឹងថាម៉ូលស្មើគ្នាបាទម៉ូលយកម៉ាស់ចែកឲ្យម៉ាស់ម៉ូលបាទនេះម៉ូលបាទដោយសារយើងស្គាល់ម៉ាស់យើងស្គាល់ម៉ាស់ម៉ូលណាអញ្ចឹងយើងអាចជំនួសបានកន្លែងហ្នឹងអញ្ចឹងគ្រូបានមកតង់ទៀតទៅបាទ m នៅលើ m ធំគុណនឹង RT បាទហើយយើងចង់បាននេះទាញទៅនឹងមកបាទចង់បានមៀតអញ្ចឹងគ្រូទាញរកមៀតទាញរក v ទៅបាន v ស្មើនឹងបាទ m RT បាទ p របស់នោះគុណអញ្ចឹងបាន p គុណនឹង m ធំបាទ p គុណនឹង m ធំអញ្ចឹងគឺយើងចេះអស់ហើយណាទីរូបមុនបាទអញ្ចឹងដោយ m ម៉ាស់គេឲ្យយើងប៉ុន្មានម៉ាស់បាទ2.8ក្រាមដល់ពេលម៉ាស់ម៉ូលវាប៉ុន្មានម៉ាស់ម៉ូលអាសូតម៉ូលអាសូតបាទស្មើនឹង28ក្រាម28ក្រាមក្នុង1ម៉ូលបាទអញ្ចឹងអានេះក្រាមដូចគ្នាទេយើងមិនបែកក៏បានដែរហើយ air air ស្មើ8.31 joule ក្នុង1ម៉ូល Kelvin ក្នុង1ម៉ូល Kelvin ហើយស្ថានភាព T គេឲ្យមកប៉ុន្មាន300 Kelvin ចានេះយើងមិនបែកទេគេឲ្យ Kelvin ស្រាប់បាទហើយសម្ពាធបាទ P យើងស្មើនឹង1.0 10គុណ5ប៉ាស្កាល់អញ្ចឹងគាត់ដាក់10គុណ5ប៉ាស្កាល់យកមកទៅអញ្ចឹងគេបានបាទគេបាន OK P V ស្មើអីបាទ P បាទ V ស្មើនឹង M M គឺ2.8ក្រាមបាទគុណជាមួយនឹង M 8.31បាទគុណជាមួយ T 300 300ហើយចែកជាមួយនឹង air P 10គុណ5គុណជាមួយនឹង M ធំគឺ28បាទអញ្ចឹងនោះយើងសម្រួលគ្នាទៅបាន 0.1អញ្ចឹងអាលើគុណទៅបាន2493អញ្ចឹង24 93តែនោះចុច1អញ្ចឹង3គុណដល់សេគុណដក5បាទដក5ម៉ែត្រគីបដក5ម៉ែត្រគីប OK អញ្ចឹងអាហ្នឹងគឺមាត្ររបស់យើងមាត្ររបស់យើងគឺ249.3គុណដល់សេគុណដក5ម៉ែត្រគីបបាទហ្នឹងគឺមាត្ររបស់យើងរកឃើញណា OK អញ្ចឹងនៅពេលដែលយើងរកមាត្រឃើញកុំភ្លេចបាទនៅពេលដែលរកឃើញកុំភ្លេចចម្លើយយើងត្រូវដូចនេះគេផងនេះបាទពេលប្រឡងមកយើងអត់ដូចនេះគេគេដកពិន្ទុយើងណាយើងកុំភ្លេចដូចនេះគួរដាក់ដូចនេះឡើងនេះចឹងនេះតែដល់ពេលប្រឡងយើងសេចុះមកក្រោមរហូតមកនេះបាទដូចនេះ V ស្មើនឹង24 93 9 249.3គុណដល់ស្វ័យគុណដក5ម៉ែត្រ OK ចឹងអាហ្នឹងគឺបាទមាត្រនេះស្មើនឹងយើងចឹងកុំភ្លេចដូចនេះគ្រូចាស់ឲ្យម្ដងដល់ម្ដងទៀតចឹងកុំភ្លេចដូចនេះណាបាទចឹងចំពោះលំហាត់នេះមានតែប៉ុណ្្នឹងទេបាទគេឲ្យរកមាត្រនេះស្មានហើយសំណួរអញ្ចឹងយើង OK អញ្ចឹងសំណួរមួយចំនួនបើសិនជាករណីវាធ្លាប់ចេញហើយក៏គួរវិជ័យអាចចេញទីដែរអញ្ចឹងគឺយើងត្រូវតែទិញឲ្យចាំណាសំណួរដែលធ្លាប់ចេញណាលំហាត់ដូចគ្នាដែរគឺយើងត្រូវធ្វើឲ្យចំណុចឧមាថាសម័យកាលស្មបសុទ្ធយើងត្រូវចេះរកឲ្យគ្រប់ត្រូវចេះទីរកសម្ពាធចេញទីរមៀតទីរម៉ូលអញ្ចឹងទៅតែអ្វីដែលសំខាន់បំផុតគឺចំនួនម៉ូលនេះបើសិនជាគេឲ្យម៉ាស់ហើយនឹងម៉ាស់ម៉ូលក៏យើងត្រូវចេះរកដែរបាទយកម៉ាស់ចែកយកម៉ាស់ម៉ូលមកអាហ្នឹងគឺបានចំនួនម៉ូលហើយដូចគីមីដែរណាហើយតែកុំភ្លេចបែកខ្នាតផង OK ខ្នាតសំខាន់នៅក្នុងរូបវិទ្យាយើងអត់បែកខ្នាតទេយើងអាចគណនាលេខទៅខុសហើយអញ្ចឹងចំពោះវីដេអូទី1បាទ2015គឺយើងមានប៉ុណ្ណឹងហើយចាំជួបគ្នានៅវីដេអូក្រោយនៅរមាំបន្ទាប់អញ្ចឹងមានប៉ុណ្ណឹងទេអរគុណទាំងអស់គ្នា bye bye.